សាធុសាធុអូបាយាយខ្ញុំហ្នឹងហើយអាការៈអីធូរស្បាយច្រើនណាអឺប៉ុន្តែឆ្នាំនេះប្រជន់ប្រមាណហើយ89អូចិត្តអត់អីទេថ្មាហ្នឹងហើយជើញសម្រាប់ប្រហែលថ្ងៃហើយចូលពេលប៉ុនបាទអឺហើយមានទឹកទៅមួយបាទតើធ្វើម៉េចបើពីថាពេលហើយលៀបបៀងអូវាមានអត់ទេអូកុំបានចាស់ទៅទៅថាដូចសងតំណាងតែមួយទៅវិញនៅតែបបាក់អញ្ចឹងដូចចង់សងតំណាងទៅវិញទៅណាអូអាយុពេលនៅចេះវាបាក់ពេកហូបហូបអត់បានហូបអត់បានបានឃើញអីនឹងក្អួតវាទៅជួបក្អួតមកក៏រៀកមកអឺតាមមកចាំទៅសិនអឺវ័យក៏ច្រើនអាយុក៏ច្រើនហើយអាយុខៃលើសផងបងនឹងប្រពុតទៀតហ្នឹងហើយមែនទេព្រះអង្គតែ80ញោមឡើង89ខ្វះមួយឆ្នាំទៀត90ណែអាត្មាមិនដឹងត្រង់តាមខែគុនចាស់90ពុតបាត់ទៅហើយហ្នឹងហើយពីព្រោះលោកកើតខែ6ឥឡូវខែ7ហើយហើយប៉ុនកើតឡើងចូល90ហើយប៉ុនណែអាយុវែងហ្នឹងក៏ប៉ុនដែរតែមានន័យថាប៉ុនរបស់ញោមច្រើនហើយហើយជាតិនេះញោមមានសំណាងណាស់ដែលបានទទួលព្រះរតនត្រ័យជាទីពឹងទីរលឹកអញ្ចឹងទេបុណ្យកុសលដែលញោមបានធ្វើហើយតាំងពីនៅវ័យជើញទៅណាមកណាបានស្រួលហើយជាពិសេសវត្តប្រាសាទសក្តាខ្ចាស់ហ្នឹងគឺទទួលរាប់រងវេនបិណ្ឌហ្នឹងតាំងពីលោកណតាច់រហូតដល់លោកច្រើនអាយថ្មចង់ចាំមិនភ្លេចទេគុណសម្បត្តិសេចក្តីល្អរបស់ញោមនិងក្រុមគ្រួសារកូនចៅទាំងអស់ហើយវេនហ្នឹងក៏មិនដាល់ឲ្យពីណាដែរព្រោះនឹកឃើញថាតស៊ូមកយូរហើយអញ្ចឹងណាអញ្ចឹងបន់ហ្នឹងច្រើនណាស់ដែលញោមបានបំពេញបានធ្វើហើយជាបាសិកាមួយរូបតែរួមសុខរួមទុក្ខជាមួយព្រះសង្ឃហើយតែចូលរួមជាប់និស័យក្នុងពុទ្ធសាសនាជានិច្ចកាលហ្នឹងមិនដាល់ចោលទេហើយពេលថ្មមានអាពាធគឺតែងតែទៅអើទៅមើលទៅសួរសុខទុក្ខនេះគឺជាគុណសម្បត្តិដែលគាត់បានធ្វើយ៉ាងឲ្យសូមបុណ្យកុសលដែលញោមបានធ្វើផងអាត្មាបានបំពេញធ្វើផងជូនដល់ញោមស្រីទាំងអស់សូមញោមស្រីបានទទួលហើយបានជាឧបនិស្ស័យដ៏ល្អមានគុណពុទ្ធពធប្រសង់ក្នុងចិត្តជានិច្ចទុបីសរីរាងមានទុក្ខវេទនាគ្រប់សង្កត់យ៉ាងណាក្តីតែសូមឲ្យចិត្តថ្លើមបេះដូងនឹកដល់គុណព្រះរតនត្រ័យជានិច្ចហើយសូមបានជួបបនិស័យដ៏ល្អក្នុងពុទ្ធសាសនាទីបំផុតសូមឲ្យបានរួចផុតចាកទុក្ខកំបីឃ្លៀងឃ្លាតឡើយប៉ុណ្ណាសូមអនុមោទនា